Ok,អ្នកទាំងអស់គ្នាថ្ងៃនេះយើងមកបន្តសិក្សាមេរៀនរឿងទៀតដែលនិយាយអំពីការសន្សំលុយជាភាសាអង់គ្លេសអូខេតោះយើងទៅមើលទាំងអស់គ្នាអូខេខ្ញុំសន្សំលុយរាល់សប្តាហ៍ខ្ញុំតែងតែកាត់បន្ថយការចំណាយនៅរាល់សប្តាហ៍អូខេជាភាសាអង់គ្លេស I save money every week I save money every week ខ្ញុំសន្សំលុយរាល់សប្តាហ៍ I save money យើងប្រែថាខ្ញុំសន្សំលុយ every week រាល់សប្តាហ៍ឬមួយក៏រៀងរាល់សប្តាហ៍ I save money every week I save money every week អូខេអញ្ចឹងយើងប្រែថាខ្ញុំសន្សំលុយរាល់សប្តាហ៍បាទការចាយវាយលុយយើងត្រូវតែចេះកាត់បន្ថយការចំណាយប្រចាំថ្ងៃរបស់យើងទើបយើងអាចនឹងសល់លុយអូខេជាភាសាអង់គ្លេស I reduce my daily expenses I reduce my daily expenses ខ្ញុំកាត់បន្ថយការចំណាយប្រចាំថ្ងៃរបស់ខ្ញុំ I reduce ខ្ញុំប្រែថាខ្ញុំកាត់បន្ថយ my daily expenses ការចំណាយប្រចាំថ្ងៃរបស់ខ្ញុំ I reduce my daily expenses I reduce my daily expenses អូខេយើងប្រែថាខ្ញុំកាត់បន្ថយការចំណាយប្រចាំថ្ងៃរបស់ខ្ញុំបាទមិនថាការចំណាយទៅលើរឿងអ្វីមួយគឺយើងសុទ្ធសឹងតែត្រូវការសន្សំទាំងអស់អូខេខ្ញុំសន្សំលុយសម្រាប់ការសិក្សាជាភាសាអង់គ្លេស I save money for education I save money for education ខ្ញុំសន្សំលុយសម្រាប់ការសិក្សា I save money យើងប្រែថាខ្ញុំសន្សំលុយ for education សម្រាប់ការសិក្សា I save money for education I save money for education អូខេខ្ញុំសន្សំលុយសម្រាប់ការសិក្សាប្រសិនបើយើងមិនចេះសន្សំទេការសិក្សាក៏យើងមិនអាចរៀនចប់ចុងចប់ដើមដែរអូខេអ្នកទាំងអស់គ្នាយើងមើលប្រយោគបន្តទៀតខ្ញុំសន្សំលុយដោយប្រុងប្រយ័ត្នអូខេជាភាសាអង់គ្លេស I save money carefully I save money carefully ខ្ញុំសន្សំលុយដោយប្រុងប្រយ័ត្ន I save money យើងប្រែថាខ្ញុំសន្សំលុយ carefully ដោយប្រុងប្រយ័ត្នអូខេ I save money carefully I save money carefully អញ្ចឹងយើងប្រែថាខ្ញុំសន្សំលុយដោយប្រុងប្រយ័ត្នបាទនៅក្នុងការសន្សំលុយប្រសិនបើយើងសន្សំដោយគ្មានទំនួលខុសត្រូវគ្មានគោលដៅច្បាស់លាស់ទេក៏យើងពិបាកនៅក្នុងការសន្សំដែរអូខេខ្ញុំសន្សំលុយដោយទំនួលខុសត្រូវជាភាសាអង់គ្លេស I save money responsibly I save money responsibly ខ្ញុំសន្សំលុយដោយទំនួលខុសត្រូវ I save money យើងប្រែថាខ្ញុំសន្សំលុយ responsibly ដោយទំនួលខុសត្រូវអូខេ I save money responsibly I save money responsibly ខ្ញុំសន្សំលុយដោយទំនួលខុសត្រូវខ្ញុំមិនមែនចេះតែសន្សំនោះទេអូខេយើងត្រូវសួរខ្លួនឯងថាតើយើងសន្សំលុយសន្សំដើម្បីអ្វីដើម្បីទិញអ្វីដើម្បីធ្វើឲ្យយើងមានកម្លាំងចិត្តនៅក្នុងការសន្សំអូខេខ្ញុំសន្សំលុយសម្រាប់ឡានថ្មីឬមួយក៏ខ្ញុំសន្សំលុយដើម្បីទិញឡានថ្មីជាភាសាអង់គ្លេស I save money for a new car I save money for a new car ខ្ញុំសន្សំលុយសម្រាប់ឡានថ្មី save money នេះយើងប្រែថាសន្សំលុយ for a new car សម្រាប់ឡានថ្មីឬមួយក៏សម្រាប់ទិញឡានថ្មី I save money for a new car I save money for a new car អូខេអញ្ចឹងយើងប្រែថាខ្ញុំសន្សំលុយសម្រាប់ទិញឡានថ្មីបាទអ្នកទាំងអស់គ្នារាល់ថ្ងៃយើងខំធ្វើការដើម្បីសន្សំលុយសម្រាប់ខ្លួនឯងនិងសម្រាប់ឪពុកម្ដាយរបស់យើងផងដែរដែលជាគាត់ជាអ្នកមានគុណរបស់យើងមិនត្រូវភ្លេចគុណរបស់គាត់ទេអូខេខ្ញុំសន្សំលុយសម្រាប់ឪពុកម្ដាយរបស់ខ្ញុំពីព្រោះថាគាត់ចាស់ជរាហើយខ្ញុំត្រូវតែសងគុណគាត់វិញមិនមែនថាសងគុណនៅពេលដែលគាត់ចាស់ទេនៅពេលណាក៏យើងសងគុណគាត់បានដែរអូខេជាភាសាអង់គ្លេស I save money for my parents I save money for my parents ខ្ញុំសន្សំលុយសម្រាប់ឪពុកម្ដាយរបស់ខ្ញុំអូខេ for my parents យើងប្រែថាសម្រាប់ឪពុកម្ដាយរបស់ខ្ញុំ I save money for my parents I save money for my parents អញ្ចឹងយើងប្រែថាខ្ញុំសន្សំលុយសម្រាប់ឪពុកម្ដាយរបស់ខ្ញុំអូខេខ្ញុំត្រូវតែសងគុណគាត់វិញ
បាទនៅក្នុងការសន្សំលុយមិនមែនថាយើងសន្សំមួយថ្ងៃពីរថ្ងៃឬមួយក៏3ថ្ងៃយើងសល់លុយច្រើននោះទេយើងត្រូវការពេលវេលាសន្សំលុយជាជំហានឬមួយក៏ជាដំណាក់អូខេខ្ញុំសន្សំលុយជាជំហានឬមួយក៏ខ្ញុំសន្សំលុយជាដំណាក់អូខេជាភាសាអង់គ្លេស I save money step by step I save money step by step អូខេ step by step យើងប្រែថាជាជំហានឬមួយក៏ជាដំណាក់អូខេ I save money step by step I save money step by step អញ្ចឹងយើងប្រែថាខ្ញុំសន្សំលុយជាជំហានឬមួយក៏ជាដំណាក់អូខេមនុស្សយើងមើលមិនដឹងទេថាថ្ងៃនេះយើងជាថ្ងៃស្អែកយើងឈឺនោះទេអញ្ចឹងយើងត្រូវតែមានលុយលក្ខណៈយើងហៅថាសគួររហូតហ្មងណាដែលគេនិយាយថាមនុស្សយើងបើសិនបើអត់មានលុយទេគឺស្មើនឹងអត់មានអ្វីទាំងអស់អូខេអញ្ចឹងខ្ញុំសន្សំលុយសម្រាប់សុខភាពឬមួយក៏ខ្ញុំសន្សំលុយសម្រាប់មើលថែសុខភាពអញ្ចឹងណាអូខេជាភាសាអង់គ្លេស I save money for health care I save money for health care ខ្ញុំសន្សំលុយសម្រាប់សុខភាពអូខេ for health care យើងប្រែថាសម្រាប់សុខភាពឬមួយក៏សម្រាប់ថែទាំសុខភាព I save money for health care I save money for health care អញ្ចឹងខ្ញុំប្រែថាខ្ញុំសន្សំលុយសម្រាប់សុខភាពជីវិតយើងនៅក្មេងៗយើងត្រូវតែខិតខំរកលុយបច្ចុប្បន្នខ្ញុំមើលឃើញថាមនុស្សមួយចំនួននៅពេលដែលគាត់មានលុយគាត់ចាយអត់គិតទេគាត់ហ៊ឺហាគាត់សប្បាយប៉ុន្តែនៅពេលដែលគាត់ជួបគ្រាលំបាកទើបគាត់ដឹងថាពេលអត់លុយគឺវាពិបាកណាស់នៅក្នុងជីវិតរបស់យើងអូខេខ្ញុំសន្សំលុយសម្រាប់ពេលលំបាកជាភាសាអង់គ្លេស I save money for hard times I save money for hard times ខ្ញុំសន្សំលុយសម្រាប់ពេលលំបាកអូខេ hard times យើងប្រែថាពេលលំបាក I save money for hard times យើងប្រែថាខ្ញុំសន្សំលុយសម្រាប់ពេលលំបាកឬមួយក៏សម្រាប់ពេលគ្រាលំបាកអូខេអ្នកទាំងអស់គ្នាវីដេអូរបស់ខ្ញុំបញ្ចប់ត្រឹមនេះយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណសូមជម្រាបលា